សួស្តីអតិថិជនរបស់ហាងម៉ៃវរៈថ្ងៃនេះយើងធ្វើតេស្តអំភ្លីជូនអតិថិជននៅខាងខេត្តស្វាយរៀងអញ្ចឹងយើងត្រៀមតេស្តហើយយើងនឹងរៀបចំដាក់ចូលកេះផ្ញើជូនគាត់ហើយក៏យើងមានប្រភេទធុងបាសយើងរៀបព្រឹកមិញយកទៅរៀបនៅក្នុងមន្ទីរពេទ្យរួចបានមួយគ្រឿងហើយ ឥឡូវនេះយើងត្រៀមយកទៅរៀបជូនអតិថិជននៅសាលប្រជុំនៅខាងស្រុកកណិតព្រះហើយក៏អីវ៉ាន់នេះយើងត្រៀមផ្ញើជូនបងប្អូននៅខាងអឺខេត្តខេត្តព្រៃវែងចង់ផ្លិចអូឥឡូវយើងតេស្តជាមួយ350វ៉ាត់ បងប្អូននិយមច្រើនប្រភេទ350វ៉ាត់ប្រើអានឆាង4យើងតែប្រភេទធុងយើងដាក់សាលប្រជុំអញ្ចឹងនៅមាននោះមកខាងនោះទៀតខាងនោះដាក់នៅសាលាឆាន់អញ្ចឹងយើងតេស្តជាមួយធុងសំឡេងដាក់សាលប្រជុំធុងសំឡេងសាលប្រជុំនេះបងប្អូន ហើយតែប្រឆ្លើយឆ្លងវាចាក្រអនអរានាងអូនបាត់ស្រាកស្រានអូនសូមអង្វរមើលព្រះអ្នកមិន ប្រភេទ350វ៉ាត់មាន Bluetooth នេះបងប្អូនព្រោះនៅក្នុងនេះមាន complete មានទាំង Echo មានទាំង Bluetooth ចង្ហាល់អីបងប្អូនប្រើមកសប្បាយឆាង4 រនេះខូចនឹងគិនតែពីដើមបាត់ខ្ញុំក្រំតែគេបាយមើលចំស្ទូ សំឡេងអេមបងប្អូន ស្រីបើសូមឆ្លើយថាទេទេ អញ្ចឹងយើងត្រៀមវិចខ្ចប់ជូនអតិថិជនតូចតូចតោះយកកេះមកដាក់នេះកេះធំមួយទៀតមកនេះដាក់ទៅព្រៃពេកមួយផង គេយកតែកុំឲ្យគេគួយ គេអរគុណសម្រាប់ការតាមដានទស្សនៈបងប្អូនទាំងអស់គ្នាបងប្អូនតម្រូវការចង់បានអំភ្លីនិយាយទៅគ្រឿងសំឡេងផ្នែកគ្រឿងសំឡេងខ្ញុំមានច្រើនប្រភេទ SM ប្រភេទ mixer ខ្ញុំមានច្រើនមុខដែរឬក៏ឌួយអឺឌួយបងប្អូនចង់បានឌួយបែបម៉េចបែបម៉េចខ្ញុំក៏មានដែរអរគុណសម្រាប់ការតាមដានទស្សនៈបងប្អូនទាំងអស់គ្នាបើនិយាយទៅខុសឆ្គងចំណុចណាសូមអធ្យាស្រ័យអរគុណជម្រាបលា។